بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله تتغني لن صوم لليوم من داخل نبينا محمد صلى الله عليه وسلم. តែលោកបានរំលឹកនៅក្នុងប្រសាសន៍របស់លោកជាច្រើនជំវិញបញ្ហាការជំរុញឲ្យអុម្មាតរបស់លោកប្រតិបត្តិតាមសុន្នាហ៍របស់នប៊ីមានន័យថាពាក្យថាសុន្នាហ៍របស់នប៊ីគឺមាគ៌ារបស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាមជាមាគ៌ាតែមួយគត់ដែលអល់ឡោះស៊ុបហានវ៉តអាឡាទទួលស្គាល់តែយើងនឹងបានឃើញហើយទេនប៊ីជាច្រើនដែលបង្ហាញប្រាប់យើងថាក្រៅពីការប្រតិបត្តិតាមសុន្នាហ៍របស់នប៊ី ពីអ៊ីបាដាតដែលយើងប្រឹងប្រែងធ្វើនេះមិនទទួលបានផលពីអល់ឡោះស៊ុបហានវ៉តអាឡាទេចា៎ហើយឯកសារនេះអ៊ីនសាឡោះឡើងនឹងបកប្រែឲ្យទុកជាឯកសារដោយសារពីសិតតែជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមហើយមានច្រើនណាស់មិនមានច្រើនមែនទេជុំវិញបញ្ហាខុសខាងដែលបង្ហាញថាយើងត្រូវប្រតិបត្តិតាមអ្វីដែលជាគោលជំនឿពិត ដែលមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សាឡាមនៅក្នុងហ្នឹងមួយដែលនប៊ីសាឡាមបានរំលឹកថាសាបតក៏បានរំលឹកថានប៊ីសាឡាមថ្ងៃមួយបានមានប្រសាសន៍ថាអូសីគុំបិតកវ៉ាល់ឡោះមានន័យថាខ្ញុំសូមរំលឹកដល់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាតកវ៉ាល់ឡោះគឺកោតខ្លាចអល់ឡោះពីព្រោះតែការខ្លាចកោតខ្លាចអល់ឡោះនេះ គឺជាការងារចាំបាច់សម្រាប់អ្នកដែលមានជំនឿនឹងអល់ឡោះហើយការកោតខ្លាចអល់ឡោះនេះគឺគ្រប់កាលៈទេសៈទាំងអស់មានន័យថាម៉ោងណាមួយឬក៏ថ្ងៃណាមួយយើងតចេញនឹងការកោតខ្លាចអល់ឡោះអត់មានទេអ្នកអ៊ីស្លាមត្រូវតែកោតខ្លាចអល់ឡោះគ្រប់កាលៈទេសៈទាំងអស់ចា៎បន្ទាប់មកណាប៊ីបានបន្តថាវ៉ាសាមីវ៉តអាគឺអ្នកត្រូវតែស្ដាប់បង្គាប់ហើយនឹងតអត្តា គឺស្ដាប់បង្គាប់អល់ឡោះគាត់បញ្ជារបស់អល់ឡោះតឡៃណាត្រូវតែស្ដាប់ប្រតិបត្តិផងអញ្ចឹងព្រះថាស្ដាប់កាលនេះមិនមែនមានន័យថាស្ដាប់ហើយអត់ប្រតិបត្តិតាមអានឹងមិនហៅថាអ្វីដែលយើងគោរពឬក៏យើងធ្វើប្រតិបត្តិរបស់នប៊ីមកធ្វើនោះទេអញ្ចឹងកាលនេះគឺអល់ឡោះបន្ទាប់ពីការប្រើតែកោតខ្លាចគឺអ្នកត្រូវតែស្ដាប់ហើយនឹងក៏អត្តាអញ្ចឹងអ្នកមុមិនម្នាក់ដែលពេញលេងនឹងកោតក្រោយពីការកោតខ្លាចហើយ មានដាក់ការកោតខ្លាចដល់ខ្លួនហើយធ្វើនៅអ្វីដែលអល់ឡោះបង្គាប់ប្រើអត់ហើយការកោតនេះក៏ក្នុងន័យថាការកោតទៅលើថ្នាក់ដឹកនាំការស្ដាប់បង្គាប់ថ្នាក់ដឹកនាំដែលដឹកនាំយើងទៅលើទៅត្រូវមានន័យថាដឹកនាំតាមសុន្នាហ៍របស់នប៊ីហុគមវានៅក្រោមអាវ៉ាដែលជាកូនជាចាស់នៅយឹបទៅតែក៏អត់តាទៅតែស្ដាប់បង្គាប់ពីព្រោះនប៊ីបានបន្តថាវ៉ាអ៊ីនអាប់ដានហាបាស៊ីហាន ប្រទោះបីជាខ្ញុំរបស់អល់ឡោះដែលគេតែងតាំងឲ្យគ្រប់គ្រងអ្នកអ៊ីស្លាមនោះណាជាអាប់ដិនហាបាស៊ីយ៉ានជាខ្ញុំរបស់អល់ឡោះដែលមានឋានៈទាបក៏ដោយឧទាហរណ៍ថាឋានៈដឹកនាំរបស់យើងតែគាត់អនុវត្តតាមសុន្នាហ៍របស់នប៊ីតាមមាគ៌ាដែលអល់ឡោះរីដោឲ្យហុគមវាយ៉ាប់ទៅតោះទោះបីជាឋានៈដឹកនាំនោះគាត់មានឋានៈទាបមានន័យថាវណ្ណៈទាបដែលគេលើគាត់ជាឋានៈដឹកនាំនោះជាខ្ញុំបម្រើគេដែលឋានៈទាបក៏ដោយហុគ
Nên là bị bạn phạm ổn mặt bỏ qua thọ ổn chẳng thế. Ôi ta chỉ thật đặng nôm tụ bây kì miền kì cro kì miền thần ai cả đó. Hồ công biết trời tại tám. Và sân chỉ còn đặng nôm tụ lượt lợi trời. Mình đi ta. Dùng miền kì rồi bọn là bì dương Muhammad sallam. Đã chỉ bọn tốt. Hồ công phải giúp trời tại tọa ta. Nên là ní cử chô lục nông đầy đầy. Nabi ban mà tôi ta fa innahu may ya'ish minkum ba'di fa sayara ikhtilafan kathira. Chỉ cả phận nà, bộ côn nà hơi đài nửa miên ở dụ về, nông chùm nào phụ nè. Phụ nè, bằng tập việc chồng ta ní,
អ្នកនឹងបានឃើញឬក៏បុគ្គលនោះគាត់នឹងបានឃើញថាអ៊ីស្ទីឡាហ្វាន់កាស៊ីរ៉ាអ៊ូម៉ាត់មូហាំម៉ាត់នឹងមានការស៊ីឡាប់គ្នាមានការជជែកគ្នាមានការវែងញែកនេះច្រើនណាស់នប៊ីថាអញ្ចឹងពាក្យសម្ដីរបស់នប៊ីរាប់ពាន់ឆ្នាំនេះគឺមិនខុសទេមិនឃើញទាំងអស់គ្នាអ្នកនេះថាចេះអ្នកនោះថាចុះហុកមួយមួយនេះគឺបែកប្រពុះមកណាស់អញ្ចឹងនប៊ីថាចឹងថាអ្នកណាហើយដែលមានអាយុវ័យនឹងបានជួបហើយអូម៉ាត់របស់គាត់នេះគឺមានការស៊ីឡាប់គ្នាមានការខ្វែងគំនិតគ្នាមានការខ្វែងយោបល់គ្នាច្រើនហើយនប៊ីបានបន្តជាលក្ខណៈព្រមានថាហ្វាអ៊ីយ៉ាគុំវ៉ាមូហដាសាទីលអ៊ូមូរនប៊ីថាចូលពួកអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចំពោះប្រការដែលបង្កើតថ្មីនៅក្នុងសាសនានប៊ីប្រាប់ឲ្យប្រយ័ត្នណាហ្វាអ៊ីនណាហាដលាឡាណប៊ីថាប្រការបង្កើតថ្មីនៅក្នុងសាសនានេះវានាំឲ្យបុគ្គលនឹងវង្វេងនេះជាសម្ដីរបស់នប៊ីផាម៉ាន់អដរកាザលីកាមីងគុំបុគ្គលណាហើយដែលទទួលស្ថានភាពនោះក្នុងចំណោមពួកអ្នកហ្វាអាឡៃហ៊ីប៊ីស៊ុនណាទីគឺបុគ្គលនោះត្រូវតែប្រកាន់ឲ្យជាប់នៅមាគីរបស់ខ្ញុំស៊ុនណាស់របស់ខ្ញុំគេនប៊ីបានផ្ដាំអ្នកដែលជួបអ្នកដែលមានអាយុវែងហើយជួបស្ថានភាពដែលវឹកវរប្រភេទនេះនប៊ីបានផ្ដាំថាច្រកដែលចេញល្អហើយធានាបាននៅការគង់វង្សនៃអ៊ីបាដាតរបស់គាត់គឺគាត់ត្រូវប្រកាន់ស៊ុនណាស់របស់នប៊ីបានយើងមានន័យថាកតបកិច្ចរបស់យើងទាំងអស់គ្នាទោះបីជួបស្ថានភាពណាក៏ដោយដែលយើងមិនអាចជៀសផុតទេមិញកាន់តែកើនកាន់តែទៅមុខគឺស្ថានភាពនេះគឺកាន់តែលំបាកទៅហើយអត់ស្រួលដូចមុនទេរឿងនេះចេះរឿងនោះចេះកើតឡើងហ្នឹងដេញដោលគ្នាទៅសពបែបយ៉ាងនៅនេះបញ្ចូលចេះមកនៅនោះបញ្ចូលចឹងមកសពបែបយ៉ាងទាំងអស់ចេះនប៊ីបានផ្ដាំយើងទាំងអស់គ្នាថាហ្វាអាឡៃហ៊ីប៊ីស៊ុនណាទីគឺបុគ្គលដែលជួបបញ្ហានេះត្រូវរក្សាសុណាត់របស់ខ្ញុំឲ្យបានអសុណាត់របស់ខ្ញុំឲ្យបានមាគ៌ារបស់គាត់ឲ្យបានបន្តមកយ៉ាងម៉េចទៀតវ៉ាសុណាទិលខូលាហ្វាអ៊ីររ៉ាស៊ីឌីណាមីមបាឌីហើយបើអត់ពីខ្ញុំទៅបន្តពីខ្ញុំទៅខ្ញុំទទួលមរណភាពទៅគឺអ្នកត្រូវប្រកាន់ឲ្យខ្ជាប់នៅសុណាត់មាគ៌ារបស់ខូលីហ្វាអ៊ីររ៉ាស៊ីឌីទាំង4របស់គាត់ដែលទទួលបានការចង្អុលបង្ហាញគឺអប៊ូបកាអ៊ូម៉ាត់អូស្មាន សៃណាលី រ៉ាឌីយ៉ាឡោះ អានចេះនប៊ីផ្ដាំអត់មានថាចំណុចណាមួយដែលយើងឲ្យលំបាកទៅទេបើវាជួបអញ្ចឹងលិនរួចច្រកណាស់អត់ទេនប៊ីបានបន្សល់ទុកច្បាស់ណាស់ឲ្យយើងទាំងអស់គ្នាគឺកាលណាលោកនៅសុណាស់របស់នប៊ីមាគីរបស់នប៊ីត្រូវប្រកាន់យកអត់ពីលោកទៅគឺសុណាស់របស់ខាលីហ្វារបស់លោកអញ្ចឹងមានន័យថាអ្វីដែលនប៊ីបានបញ្ជាក់នេះអ្វីដែលមាននៅក្នុងសុណាស់របស់ខាលីហ្វាទាំង4សម័យអប៊ូបកាអ៊ូម៉ាត់អូស្មាន សៃណាលីនេះបើសិនជាមានការអនុវត្តអ៊ីបាដាតនៅសម័យនោះនោះហើយជាសុណាស់របស់យើងដែលយើងទៅប្រកាន់យកបើទោះបីមិនមាននៅក្នុងសម័យនប៊ីក៏ដោយព្រោះនប៊ីបានប្រាប់យើងទាំងអស់គ្នានប៊ីបានបន្តជាលក្ខណៈត្រូវយកចិត្តទៅដាក់បន្ថែមថាអូឌូអាឡៃហាប៊ីននាវ៉ាជីសនប៊ីថាចូលពួកអ្នកខំសុណាស់របស់គាត់ហ្នឹងណាឲ្យជាប់នៅថ្មីធៀបមានន័យថាសំខាន់អត់អីបាននប៊ីថាព្រមខំនឹងអាថ្មីមុខឬក៏អាថ្មីនៃចិត្តអាមុខចំហៀងនេះព្រោះអានឹងវាឆាប់ហ่ะចឹងន័យនេះគឺចង់សង្កត់ថាអានឹងវាសំខាន់ណាស់សុណាស់របស់នប៊ីចឹងត្រូវយកអាសំខាន់មកទប់គឺថ្មីធៀមខំនឹងថ្មីធៀមចឹងកន្លែងនេះប្រសាសន៍របស់នប៊ីនេះគ្រប់គ្រាន់សម្រាប់យើងទាំងអស់គ្នាក្នុងការពិចារណាថាតើគួរយើងបោះបង់សុណាស់នប៊ីឬក៏ធ្វើប្រហែលឬក៏ចាំបាច់ត្រូវតែក្តាប់វាឲ្យជាប់ខំវាឲ្យជាប់រហូតដល់មួយជីវិតរបស់យើងអានេះជាការចាំបាច់ឃើញទេចឹងហើយបានជាការណែនាំតាមផ្លូវច្បាប់នេះគឺត្រូវតែប្រតិបត្តិតាមសុណាស់របស់នប៊ីឲ្យបានប៉ុន្តែអ្វីដែលលំអសម្រាប់មីនៅក្នុងការបែងចែកអ្នកណាក៏គេថានេះជាទង្វើរបស់សុណាស់ដែរនេះហើយដែលធ្វើឲ្យពិបាកមិនចឹងពួកមួយមួយអួតនឹងខ្លួនអានេះសុណាស់របស់ខ្ញុំហើយអ្នកខ្លះជេរនប៊ីសោះអ្នកខ្លះជេរសៃណាជេរអ៊ូម៉ាត់អាចស្នាអប៊ូបកាអ៊ូម៉ាត់សោះហើយថាគាត់នេះជាសុណាស់នេះជាសុណាស់មួយដែរឃើញទេក្នុងពេលដែលនប៊ីថាបន្តពីគាត់ឲ្យតាមអប៊ូបកាអ៊ូម៉ាត់អូស្មាន សៃណាលីហើយត្រង់ដែលជេរសោះហើយថាគាត់សុណាស់ដែរតែគ្រោះថ្នាក់ឯឡើយហ្នឹងឃើញទេអញ្ចឹងយើងត្រូវប្រកាន់ឲ្យជាប់ឬក៏ស្រាវជ្រាវឲ្យឃើញថាហាឌីសដែលនប៊ីនិយាយត្រឹមត្រូវចំណុចណាយើងរក្សាវាបានក្រោយពីហ្នឹងមកដល់ខុសពីហ្នឹងយើងមិនអាចទៅធ្វើយកបានប្រពន្ធរបស់នប៊ីសៃអស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាក៏ដូចជាបណ្ដំភារយារបស់នប៊ីទាំងអស់ដែលនៅជាមួយនឹងលោកនៅលើទុនយ៉ានេះ
ថ្ងៃក្រោយនឹងក្លាយទៅជាគ្រួសាររបស់នប៊ីនៅក្នុងសុរការបស់អល់ឡោះទាំងអស់អុមមហាទុលមុមីនីនហើយបែរទៅជាមកក្រុមនោះជាស្ត្រីសាសិតជាស្ត្រីស៊ីណាហើយថាគេធ្វើលើផ្លូវត្រូវគេទទួលយកបានណាអត់ទេជាងកន្លែងនេះគឺទៀមទីឲ្យមានការស្វែងយល់ពីសុណណានប៊ីឲ្យបានច្បាស់ហើយបានយើងអាចញែកអាខុសនឹងបាននៅវិវរធ្ងន់ធ្ងន់ធ្ងរមែនទេអើហើយស្ថានភាពប្រមាណថ្ងៃនេះគឺមីប្រហែលជាអ្នកដែលបានលេងបណ្ដាញសង្គមយើងឃើញជាស្ដែងគាត់បង្ហោះមកចាប់ដើមពោះទ្រូងវាយទ្រូងណាអឺយកអីណាស្រ័យថាយ៉ាសៃយ៉ាហូសេនយ៉ាហូសេនហើយដល់ទៅទៅវាចាប់ដើមគាត់អត់ចាប់ចាំចេញទៅអ្វីដែលមិនមាននៅក្នុងសុណណាអូនឹងវាធ្ងន់វាធ្ងន់ធ្ងរឡើងហើយគាត់ថាគាត់ស្ថិតនៅលើផ្លូវត្រូវក្រុមរបស់គាត់គាត់ស្ថិតនៅលើផ្លូវត្រូវទាំងអស់នេះយើងឃើញឃើញថាវាម្នាក់ម្នាក់បង្ហាញពីផ្លាត់ត្រូវត្រូវទាំងអស់ប៉ុន្តែអ្វីដែលមាននៅក្នុងសុណណៈរបស់នប៊ីគឺប្រកាសជាយើងឃើញថាមានខ្វះតាមបង្ហាញហើយនឹងមានគោលការណ៍ច្បាស់លាស់ដែលមិនតម្រូវឲ្យធ្វើតាមតាមការនឹកឃើញនោះទេតាមការនឹកឃើញគឺអត់ទេនៅក្នុងហាទេសមួយទៀតនប៊ីយើងក៏បានរំលឹកនៃប្រហាក់ប្រហែលនឹងដែរថាអិននេះក៏តរកទូហ្វីគុំហ្វីតរហ្វីគុំមកអិនអានតសំទុំ بيه ហ្វលន្តឌិលូអបដាគីតាបល្លោះវសុនណតនប៊ីយីសលឡោះសឡាមមានន័យថាថ្ងៃមួយនប៊ីបានរំលឹកស្រាប់ប្រាប់សាហបរបស់លោកថាពិតប្រកបណាស់ខ្ញុំបានបន្សល់ទុកឲ្យពួកអ្នកទាំងអស់គ្នាប្រសិនបើពួកអ្នកទាំងអស់គ្នាប្រកាន់ខ្ជាប់អ្វីដែលគាត់បន្សល់ទុកនោះណាហ្វលន្តឌិលូអបដាអ្នកនឹងមិនវង្វេងចេញដាច់ខាតនប៊ីថាឲ្យតែការខ្ជាប់តាមគាត់ប្រាប់នេះអត់បង្វែងទេតែវាប្រាប់ស្អីគេទី1គីតាបុលឡោះកុរអានគីតាបរបស់អល់ឡោះគឺកុរអានទី2វ៉ាសុនណាតានប៊ីយីហ៊ីគឺសុនណះរបស់នប៊ីរបស់អល់ឡោះគុសុបហ៊ីតែចេញអត់ផុតពីនឹងទេចឹងកុរអាននិងសុនណះរបស់នប៊ីនេះនេះហើយគឺជាមូលដ្ឋានគ្រឹះដែលអ្នកអ៊ីស្លាមត្រូវប្រកាន់ខ្ជាប់ហើយវានឹងមិនធ្វើឲ្យអ្នកអ៊ីស្លាមគ្រប់រូបណាដែលប្រកាន់ខ្ជាប់វង្វែងទេប៉ុន្តែបើដាល់ខុសពីនឹងអានឹងគឺគាត់នឹងអល់ឡោះជាម្ចាស់អញ្ចឹងហើយបានជួបមន្តនប៊ីមូហាម៉ាត់មានរហូតដល់73ក្រុមមកក្រុមទេដែលចូលសូរ្យាហើយ373ក្រុមទេទៅតាមទស្សពៃរបស់គាត់មានអ្នកខ្លះចូលនរកាជាអមតៈមានអ្នកខ្លះចូលនរកាទៅតាមកម្រិតនៃទស្សពៃរបស់គាត់ប៉ុន្តែត្រង់ដែលចូលសូរ្យាដល់អត់មានការជំនុំជម្រះឬក៏មានទស្សពៃនោះគឺគ្មានទេ72នឹងគឺចូលនរកាទាំងអស់ចា៎យើងអត់ចង់បានទេហើយនប៊ីយើងបានបន្សល់ទុកថាពាក្យថាអ្នកមកក្រុមដែលជោគជ័យនេះគឺអ្នកណាដែលអនុវត្តតាមគាត់ដូចគាត់ធ្វើការសម័យគាត់ណាមានន័យថាសុណណះរបស់គាត់បន្ទាប់ពីនឹងមកគឺសុណណះរបស់ខលីហ្វារបស់គាត់គឺអប៊ូបាកាអ៊ូម៉ាត់អ៊ូស្មានអាលីដូចដែលធ្លាប់បានរំលឹកហើយថាគ្រាន់តែខលីហ្វារបស់គាត់ដឹកនាំក្រោយពីនប៊ីស្លាប់40ឆ្នាំ40ឆ្នាំអប៊ូបាកាជាង3ឆ្នាំអ៊ូម៉ាត់10ឆ្នាំអ៊ូស្មាន20ឆ្នាំសៃណាលីក៏ជាង3ឆ្នាំដែរខលីហ្វារ40ឆ្នាំបានអស់ខលីហ្វាទាំង4ហ្នឹងបន្ទាប់មកបានសល់សាហបត្តិក្មេងៗនឹងឡើងធំទៅដឹកនាំបន្តមកសិតតែថិតនៅលើរង្វង់បន្ទាត់របស់នប៊ីបានសល់ទៅក្នុងរង្វង់300ឆ្នាំនៅក្នុងអ៊ីបាដាតនោះគឺដូចស្ទើរតែ 100% ដូចសម័យនប៊ីតែផុតពីនឹងមកគឺជ្រុះនេះក្រាបបានមានរឿងចេះមានរឿងចុះបង្កើតចេះបង្កើតចុះមកក្រានទៅក្រាស់ទៅយ៉ាងជាងកន្លែងនេះហើយបានគេនិយាយថាសម័យកាលដែលល្អគឺសម័យកាល300ឆ្នាំក្រោយពីនប៊ីទទួលមរណភាពទៅគេឃើញថាដូចជាអ៊ីម៉ាំសាហ្វអ៊ីរហូតដល់អ៊ីម៉ាំចុងក្រោយដែលល្បីល្បាញនៅស្រុកយើងនេះគឺអ៊ីម៉ាំអាម៉ាត់ជាអ៊ីម៉ាំអាម៉ាត់ស្លាប់នៅឆ្នាំ200ជាងមានន័យថាក្នុងរង្វង់កន្លែងនៃគូរូនកន្លែងសតវត្សដែលល្អហើយអ៊ីសឡាចាំលនដកស្រង់សម័យកាលនៃអ៊ីម៉ាំមួយមួយគាត់កើតនៅថ្ងៃណាឆ្នាំណាហើយគាត់ស្លាប់វិញនៅឆ្នាំណាព្រោះនេះជាចំណេះដឹងរបស់យើងក្នុងពេលដែលនប៊ីថារង្វង់300ឆ្នាំគឺអ៊ីបាដាត់នេះគឺស្ថិតនៅក្នុងកោបឬល្អយើងមានន័យថាបើយើងឃើញតែអ៊ីបាដាតនេះវាកើតនៅក្នុងរង្វង់300ឆ្នាំនេះគឺតែងតែមានផុសកាហើយតែផុតពីនឹងមកអត់ទេចាប់ដាក់ចាប់ដាក់តែអញ្ចឹងវាធ្វើឲ្យមានការវង្វេងយ៉ាងតែពីយើងបានរំលឹកនៅក្នុងហាឌីសមួយទៀតថាវលឡាហ្ស៊ីណាហ្វស៊ូមូហាំម៉ាឌិនប៊ីយ៉ាឌីខ្ញុំសូមស្បាត់នឹងអល់ឡោះជាម្ចាស់តែសេចក្តីស្លាប់របស់មូហាំម៉ាត់ឋិតនៅលើកណ្ដាប់ដៃរបស់អល់ឡោះថាឡាយស្មអ៊ូប៊ីអាហាឌុនមីនហាឌីលអ៊ុមម៉ាيهودي ولا نصراني ثم يموت ولم يؤمن بالذي ارسلت به الا كان من اصحاب النار នៅក្នុងគិតាបសហីហ៍មូស្លីមមានន័យថា
miên là nam mẹ nay umat samai ni tiang yahudi ka dai tiang nasrani ka dai dai mần ban snap mần ban lư avai dai khnyom ban avai ban lư na avai dai khnyom ban ni hai ni hai ke bae te chi on mên chumnue rohot da ke slap ke on mên chumnue na avai dai khnyom trou ban ke banchun yo ma oy tiang samasapheap nu trou te chou noraka robos Allah hay ye tiang mên ni ta tiang nasrani tiang yahudi mên hadai khlas tha tiang majusi neak dai yop krup phleu chou chi preah na tiang ye tha tiang os tael kaet neu samai batop pi kwat mon ni chi umat bop kwat tiang os pon tha bae te chi mon snap rohot da banai banai khluon slap nong niem chi neak dai mien chumnue ning avai dael Allah banchun oy nabi mok nu hukom nu na ning mien mien totuol ban phol avai krau pi min ashabinat tu neak dai chou noraka te chăng mần tha samai na te batop pi nabi mok rohot da thai kiyamat mien chbap do te na hai dae mon chue ning avai dael nabi nom mok hai mần anuvot oy doy avai nabi nom mok kư visna doy avai dae nabi ban damnak chăng len chue chiet tha tang os khnie kư mien na mu chăng chăng da oy chênh pi rong vong dae chok chei tang tun ya ning a chrap te cha chăng mien ni tha jeung trâu tae prokan da khchop na avai dae Allah che mechah ban mok pra teub jeung chok chei ឯការបង្កប់ប្រើរបស់អល់ឡោះអ្នកដែលសម្ដែងឲ្យមើលគឺនបីយើងមូហាម៉ាត់ឡានលិនឧទាហរណ៍ជាលក្ខណៈសាមញ្ញស្រួលយល់ថានបីហាក់បីដូចជាតួឯកសម្ដែងនៃច្បាប់របស់អល់ឡោះអញ្ចឹងរាល់ការសម្ដែងការធ្វើរបស់នបីការនិយាយស្ដីការរំលឹកផ្សេងៗរបស់នបីនេះឬក៏ការទទួលស្គាល់របស់នបីសុទ្ធតែជាច្បាប់ដែលអល់ឡោះដាក់មកព្រោះនបីជាតួអង្គក្នុងការសម្ដែងច្បាប់របស់អល់ឡោះអញ្ចឹងប្រសិនបើគ្មាននៅក្នុងពេលដែលនបីធ្វើទេគឺច្បាស់ជាបណ្ដាសាបត្តិមិនធ្វើទេហើយប្រសិនបើគ្មានហើយច្បាស់ជាអ៊ីបាដាតមួយហ្នឹងដាក់ជាសំណួរទៅថាតើវាអ៊ីបាដាតដែលអល់ឡោះទទួលស្គាល់ឬអត់ព្រោះយើងធ្វើនេះយើងចង់បានការទទួលស្គាល់ពីអល់ឡោះជាសុណាស់របស់នប៊ីគឺជាការងារមួយជាកិច្ចការដែលសំខាន់ដែលយើងត្រូវប្រកាន់ខ្ជាប់នៅថ្ងៃមួយនប៊ីសុលសាឡាមលោកបានសូត្រខុតបាពេលដែលលោកសូត្រខុតបាលោកបានផ្ដើមនៅក្នុងប្រសាសន៍របស់លោកមួយចំនួនក្នុងនោះគឺមានប្រសាសន៍របស់លោកថា fa inna asdaqal hadithi kitabullah wa khairul hadyi hadyun nabi hadyu muhammadin sallallahu alaihi wasallam នៅពីថាជាការពិតណាស់ពាក្យសម្ដីដែលត្រង់ត្រូវបំផុតគឺ kitabullah គឺ Quran មានខុសទេ Quran ជាបន្ទូលរបស់ Allah មិនខុសទេទោះបីព្រឹត្តិការណ៍អតីតកាលក៏មិនខុសបច្ចុប្បន្នក៏មិនខុសទៅអនាគតក៏អត់ខុសដែរនបីបញ្ជាក់ថាពាក្យសម្ដីដែលពិតប្រាកដបំផុតគឺកូរ៉ានហើយវ៉ាខៃរុលហាឌីជីហាឌីយូមូហាម៉ាឌិនសាឡាមហើយការចង្អុលបង្ហាញដែលល្អបំផុតគឺការចង្អុលបង្ហាញរបស់មូហាម៉ាត់សាឡាឡាចឹងសួរថាអាចប្រៀបធៀបនឹងការចង្អុលបង្ហាញរបស់នបីបានទេក្រៅពីនោះរាប់ទាំងសាហបត្តិរបស់នបីអត់ទេអត់ទេមិនអាចដល់ណាមួយមកចង្អុលបង្ហាញថាទេនេះល្អជាងនប៊ីអត់ទេដាច់ខាតព្រោះនប៊ីបានបញ្ជាក់ជាស័ក្តិសិទ្ធិបញ្ជាក់ហើយនប៊ីយើងមូហាម៉ាត់សាឡាមនៅពេលដែលលោកមានប្រសាសន៍តើតនហុគមច្បាប់នេះគឺលោកមិននិយាយដល់ហាវ៉ានអុកស៊ូទេគឺនិយាយដល់វ៉ះយូវ៉ាហ៊ីពីអល់ឡោះស្វាយចាមិននិយាយដល់ការនឹកឃើញទេមិនគេថាចេញពីខ្លួនហើយនឹកឃើញនិយាយអត់ទេគឺវ៉ាហ៊ីពីអល់ឡោះចឹងរឿងអីដែលត្រូវខុសចឹងនប៊ីបានផ្ដើមភាសានេះថាពាក្យសម្ដីដែលត្រឹមត្រូវបំផុតគឺកូអានហើយការចង្អុលបង្ហាញដែលល្អបំផុតគឺការចង្អុលបង្ហាញរបស់នប៊ីសាឡាំនប៊ីបានបន្តថាវ៉ាសារ៉ុលអ៊ូមូរីមូហ្ដាសាទូហាហើយអាកិច្ចការដែលអាក្រក់បំផុតនៅក្នុងសាសនានេះគឺមូហ្ដាសាទូហាគឺរាល់ការងារដែលគេបង្កើតថ្មីដាក់ចូលក្នុងសាសនាអានឹងគឺអាក្រក់បំផុតអមថានប៊ីអត់ប្រើនឹងទេសាមផុតអត់ធ្វើនឹងទេហើយមកប្រាប់ថានេះធ្វើទៅបានប៉ះឡាភាសានេះគឺគ្រោះថ្នាក់ព្រោះអ្នកដែលឲ្យប៉ះឡាអល់ឡោះអ្នកដែលទទួលស្គាល់ថារាល់ទង្វើដែលត្រឹមត្រូវអល់ឡោះឲ្យប៉ះឡាគឺនបីទង្វើរបស់នបីដល់អ្នកទាំងអស់នឹងអត់មានទេប្រាប់ពីមកមានប្រាប់ថាធ្វើទៅបានប៉ះឡាព្រោះនេះព្រោះចេះធ្វើចេះបានប៉ះឡាអានេះឲ្យគ្រោះថ្នាក់នបីថាហ្នឹងទង្វើដែលអាក្រក់បំផុតលោកបានបន្តថាវ៉ាគុលមូហ្ដាសាទីនបិដអាតុនហើយរាល់ទង្វើដែលបង្កើតថ្មីនេះគឺទង្វើបិដអាអានេះឲ្យតែឆ្លោះគ្នាអាពាក្យបិដអានេះហើយសម្ដីនេះគឺនបីអ្នកថាទេនៅក្នុងគីតាបយេសហិលជាមៀតតែនប៊ីនិយាយដូចនេះនប៊ីថា
រាល់គុលបិដាទិនដលាឡាហរលទង្វើដែលបង្កើតថ្មីណារាល់ទង្វើបង្កើតថ្មីគឺទង្វើបិដាហើយនប៊ីតាវ៉ាគុលបិដាទិនដលាឡាហើយរាល់ទង្វើដែលបិដានេះវានាំឲ្យវង្វេងឃើញទេនាំឲ្យវង្វេងហើយលោកបានបន្តរិវយត្តមួយទៀតថាវ៉ាគុលដលាឡាទិនហ្វិនហើយរាល់ការវង្វេងនេះវានាំបុគ្គលទៅរកផ្លូវនរករបស់អល់ឡោះតែនេះជាប្រសាសន៍របស់នប៊ីទាំងស្រុងពួកនប៊ីបានព្រមានប្រាប់ឧម្មតរបស់គាត់ថាកុំឲ្យធ្វើប្រការហ្នឹងព្រោះប្រការហ្នឹងវានាំឲ្យវង្វេងអាវង្វេងនេះវាស្នាចុងក្រោយគឺនរកររបស់អល់ឡោះប្រឧម្មតមូហាម៉ាត់អាកិលហ្សាម៉ាននេះឆ្លុះគ្នាតែរឿងពាក្យនេះកុំឲ្យនិយាយវាស្អាតទេខ្លះប្រហែលជាគាត់ដឹងថាហ្នឹងមិនល្អហើយបើមិនល្អនាំនេះបោះបង់ទៅគាត់ជោគជ័យទេយ៉ាងពីព្រោះនេះនប៊ីថាហើយទង្វើនេះអ្នកណាប្រព្រឹត្តនឹងទូខុសត្រូវហើយមិនថាកអ្នកនេះល្អមិនរួចពីទង្វើទៅពិតអស់ទេអានេះខនេះវាធ្វើទង្វើពិតអត់ទេអ្នកណាធ្វើនៅនឹងទទួលកុំថាឡើយយើងនៅស្រុកនេះអ្នកដែលនៅគៀកចប់នឹងកាវ៉ាអ្នកណាធ្វើពិតទទួលអ្នកខ្លះថាទេអារ៉ាប់នឹងគេល្អក៏នៅគៀកកាវ៉ាគេអត់ទូសាទេអត់ទេកុំឲ្យធ្វើខុសតែធ្វើខុសដូចគ្នាតែស្មើគ្នាដែរមិនអឡោះកាន់ជាងអារ៉ាប់ទេឬក៏អឡោះបង្អាប់អ្នកនៅស្រុកខ្មែរទេអត់ទេអញ្ចឹងសូរ្យកអឡោះបើកចំហសម្រាប់អ៊ុម្មាត់ក៏មែនតែអ្នកនៅគៀកកាបាស់ដឹងអសុរកអស់ហើយយើងមិនធ្វើអីទេយើងនៅឆ្ងាយទេអត់ទេមកគ្នាទៅមកគ្នាយ៉ាអញ្ចឹងអល់ឡោះឲ្យតម្លៃមនុស្សទៅលើការកោតខ្លាចរបស់អល់ឡោះហើយនឹងជៀសវាងអំពីប្រការដល់អល់ឡោះហាមគាត់អល់ឡោះបាទនប៊ីបានបន្តនៅក្នុងហាឌីសនេះថាអតតស្គុមុសាអតុបាកតាចូលអ្នកចងចាំថាថ្ងៃគីយ៉ាម៉ាត់វានឹងមកដល់អ្នកក្នុងពេលដែលលឿនបំផុតនប៊ីថាលឿនបំផុតហើយពេលដែលវាមកដល់ណាបុឯតូអានាវស្សាអតុហាកាថាលោកបានបន្តថាខ្ញុំនេះត្រូវបានគេតែងតាំងជាមួយនៅថ្ងៃគិយាម៉ាត់ទៀកគ្នានៅពីលើកដៃម្រាមដៃកដាលនិងម្រាមដៃកដាលចប់នេះចឹងនៅពីថាទៀកនេះចឹងគេតែងតាំងគាត់ជារ៉ាសូលនៅថ្ងៃគិយាម៉ាត់នៅទៀកនេះចឹងឃើញទេសបហាសគុមុសាអតុវមាសាសគុមហើយថ្ងៃគិយាម៉ាត់មកដល់នេះគឺពេលខ្លះវាមកដល់នៅពេលព្រឹកខ្លះមកដល់នៅពេលល្ងាចមានន័យថាចង់សម្ដៅថាវាលឿនហើយមិនគិតមើលនប៊ីថាលើកដៃម្រាមដៃពីថ្ងៃដល់ឡោះអបកើតគាត់នឹងអាយាម៉ាត់ទៀកដូចម្រាមដៃអញ្ចឹងហើយ1400ឆ្នាំជាងហើយហ្នឹងតាំងពី1400ឆ្នាំនេះគិតឆ្នាំហិជ្រោះទេបូកជាមួយនឹង53ឆ្នាំទៀតនៅពេលដែលគាត់កំណើតរបស់គាត់តែអត់ដល់ផងណាហើយអ្នកខ្លះថាអញ្ចឹងមាននៅយូរទៀតកថាបានព្រោះថ្ងៃអាយាម៉ាត់របស់យើងរៀងៗគឺសេចក្ដីស្លាប់តែស្លាប់ចប់ហើយហ្នឹងអាយាម៉ាត់មិនមែនអាធំណាអាធំជារឿងមួយកើតកើតតែប៉ុន្តែអារបស់យើងអារឿងនេះខ្លួននេះវាសែងទៅចប់អាហ្នឹងគឺយ៉ាងម៉ាត់របស់យើងហើយយើងនៅសម្លឹងដែរដូចមិនតាន់ចេញទៅទៅគឺយ៉ាងម៉ាត់ធំតាន់អីទេមិនតាន់អីផ្លេចអាខ្លួនឯងស្លាប់របស់យើងឃើញទេអាហ្នឹងនប៊ីថាយ៉ាងណាទៀកណាថ្ងៃគឺយ៉ាងម៉ាត់អញ្ចឹងមានន័យថាមិនតម្រូវឲ្យអ្នកមូមែនគ្រប់គ្រប់ខ្លួនធ្វើប្រហែលទៅជាពួកបញ្ហាតែណាធ្វើប្រហែលអាភាសាមួយថាតែធ្វើប្រហែលទៅខាតហើយអីតែខាតហើយអត់មានពេលណាជួសវិញបានទេព្រោះទៅហើយចាប់ហើយឌុនយ៉ានិងអាខិរ៉ាត់អ្នកមានជំនឿគឺអ៊ីស្លាមនេះគឺមានតែឌុនយ៉ានិងអាខិរ៉ាត់ប៉ុណ្ណឹងតែដល់ថ្ងៃអាខិរ៉ាត់គឺជាថ្ងៃដែលមិនទៀមទាឲ្យធ្វើអ៊ីបាដាទេអត់ទេលែងប្រើហើយគឺជាថ្ងៃដែលទទួលផលអញ្ចឹងយើងមានឱកាសសម្រាប់ធ្វើអ៊ីបាដានេះតាមសុណះរបស់នប៊ីនេះត្រឹមតែជីវិតរបស់យើងដែលយើងអល់ឡោះទុកឲ្យនេះឯងក្នុងហាទេមួយទៀតនប៊ីបានរំលឹកថាإنما هلك من كان قبلكم بسؤالهم اختلافهم على أنبيائهم نبي ថាអ៊ុម្មាត់មុនមុនណាចំណុចដែលនាំឲ្យគេវិនាសាអល់ឡោះបំផ្លាញពួកគេដោយសារអីទីមួយដោយសារគេសួរដេញដោលហើយនឹងការមានទស្សនៈផ្ទុយពីនបីរបស់ពួកគេចង់និយាយថាបើសួរចង់ចាញ់ចាលនបីសួរអត់ចង់បានដឹងហុកគំនឹងអីទេសួរចង់ចាញ់ចាធ្វើបាបទៅឬក៏មានទស្សនៈផ្ទុយទៅលើនប៊ីប្រើអញ្ចេះធ្វើអញ្ចោះប្រើអញ្ចេះទៅគេអាននេះហើយជាមូលហេតុដែលអ៊ុម្មាត់មុនវិនាសាប្រាប់អញ្ចឹងណា fa idha nahaitukum an shay'in fayatanibuhu នប៊ីបានបន្តថាអញ្ចឹងអ្វីដែលខ្ញុំហាមអ្នកឯងឬប្រការណាមួយជៀសវាងទៅចង់និយាយថាកុំតបណាព្រោះវាអត់ចំណេញទេព្រោះចំណេញកាលណាតបណាអបិដូចជាអ៊ុម្មាត់មុនតែប្រឆាំងនឹងរសោរបស់គេអាហ្នឹងជាមូលហេតុដែលនាំឲ្យឡប់វិនាសាចឹងអ្វីដែលខ្ញុំបានប្រើពួកអ្នកទាំងអស់គ្នាអ្វីដែលខ្ញុំបានហាមពួកអ្នកទាំងអស់គ្នាចូលអ្នកពួកអ្នកទាំងអស់គ្នាជៀសវាងឲ្យឆ្ងាយពីវាវ៉ៃសាអមរតុគុំប៊ីអមរិន
hay a vây đặc nhầm phá phu nệ tụng ạc đi nâng kết ca nà mùi vạc tu minh hú mất tờ phọ tùm cho nệ vơ viết tam là tập hiệp viết thật tam là tập hiệp cả lại đi cứ xâm náu tờ lưu tha chùm nách đây là vi pra cả lại đi thì tập cách phơ anh ngọt bàn tế dương mơ à bật tọc kì nè ưu tư hò rương xâm bà giang à xâm bà giang chua ạ bàn tế vì chưa được con chô và lần chua ạ bàn tế lần chư chứ kê cười chó và lần xô tha bờ chua ạ bàn tế lần chốp xâm bà giang ăn hiện tế anh nâng lầm nạ ca lì ca đây là vì thật là tập hiếp á bùa có đôi khi này bùa hà rô mà gòn lần bùa hai gò bà tay ngay nó bị chư bùa ạ bàn tài chó hát trở sòn bình ní chỉ là tập hiếp của mạng này mẹ thế ai ta lần chư đang ta lần chốp bùa ở đây lần chư lần chụp xung quanh giang thấy nhé là tập tiếp cái này nick là tập tiếp đại dương khứ lẽ khả năng mà to mỏ nhưng mà sân đi cho ăn ban thế cười cười ăn ban thế để đây ăn ban tam là tập tiếp đại dương khứ riêng đó ở phát mình xung quanh giang ăn miền tây bố có đôi này này anh ấy cái mưa là tập tiếp bảo vệ bây giờ buồn bàn thế nhưng tôi sai cảm bắp đó nè à sai hơi cái mà ở miền là tập tiếp song thế đại buồn hại ấy thì từ mưa luôn buồn hại nhưng mà na là tập tiếp cái này nick cứ là tập tiếp đại dương từ thứ từ tam chúng ta cùng nói họ mình thành là tập tiếp cứ hữu công nên rui luôn cứ ở đây mình thành là tập tiếp lại đi cứ đọ hữu công nên tránh cứ ở đây từ từ thế là bi ban bệnh chuyện đi cứ trong sự lấy tha vì chỉ ra mắt tâm ở đó cho mình cả ta lo bàn cùng nói bạc mà hỏi còn bên trái từ tam là tập tiếp lấy cùng mắt tâm ở đó bị Muhammad đại dịch nhóm một ba rồi bỏ lo lo tăng chúng ta bây giờ lo bàn đồng lực hai tha person mà bu hữu thì ho Allah ơi bố đôi nè sở máy môn môn bạp á nè bạp dễ tỏ rồi tì sở máy nè bì đờ vút bố mặt ngay sài mặt ngay mà chỉ vất thì là tạp cách chẳng biết là mà chân nắm dưỡng bố hủ bố khai hả kết đâu hay là lý mà chân nắm dưỡng là một phim vốn ngay sàn vật ngay hay nâu tổng biên khoa đẹp lá mà chân nắm nâng bàn bầy chân năng và chân nắm trói bầy tiết con nâu đẹp xa bay bay vào con ạ đa âm khai cả đá khai trong khai dân tâu quá quá thay cả tập cách bao nhiêu cứ đoàn kiện đến toàn ai tập thả sải cứ quật song bên gì trên cái này này men men này thay cho bạn cầm đầu ở dưới thôi được chơi gì tôi thấy cùng bình với ở ta một quay đấy bạn bạn cầm đầu nó không nông hạt đầy mùi tiết đây là bị sơ sơ làm ba đồng đất ông phi xuân nà rồi bọn đồng bí cứ priếp bàn đôi chìa từ miền đồng lấy được có về về miền này thay đại chỉ mua lật than cứ bật tập bị quật án nó không bật sao bỏ lô thà ala inni utitul kitaba wa mithlahu ma'ahu ala inni utitul qur'ana wa mithlahu ma'ahu មាន ន័យ ថា ខ្ញុំ សូម រំលឹក ប្រាប់ ពួក អ្នក ទាំង អស់ គ្នា ថា គេ បាន ផ្ដល់ គីតាប ឬ កូរ៉ាន ឲ្យ ខ្ញុំ ឲ្យ ដូច នឹង កូរ៉ាន មក ជាមួយ ទៀត អញ្ចឹង មាន ន័យ ថា អល់ឡោះ បាន បញ្ចុះ កូរ៉ាន ឲ្យ នប៊ី យើង មូហាម៉ាត់ សឡាម ហើយ ហើយ ទន្ទឹម នឹង កូរ៉ាន នេះ ទូ អល់ឡោះ វ៉ាហី ឲ្យ ដែល ជា ហាឌីស របស់ សុន្នះ របស់ នប៊ី ហាឌីស នប៊ី អញ្ចឹង មិន អាច បុគ្គល ម្នាក់ ប្រកាន ថា ទេ លិន យក ទៅ តាម កូរ៉ាន ទេ អស់ ហើយ ហើយ អ្នក ខ្លះ ថា ទេ លិន យក ទៅ តាម ហាឌីស របស់ នប៊ី បាន ទេ អា នេះ ខុស ហើយ ត្រូវ យក ទាំង ពីរ ក៏ មាន ទាំង ពីរ អញ្ចឹង នប៊ី បាន បន្ត ថា ខ្ញុំ នេះ ត្រូវ បាន គេ បញ្ចុះ កូរ៉ាន មក ជាមួយ នឹង អ្វី ដែល ប្រហាក់ ប្រហែល នឹង កូរ៉ាន ហើយ លោក បាន បន្ត ថា អាឡា យូស៊ីគុ រ៉ាជុលុន ينثني شبعانا على أريكته يقول عليكم بالقرآن فما وجدتم فيه من حلال فأحلوه وما وجدتم فيه من حرام فحرموه رواه ابن ماجه وابو داود والترمذي فتح بكل من كل من ترى هوب جاءت هاي كويلك أي هاي نجيتها ពួកអ្នកទាំងអស់គ្នាប្រកាន់យកទៅតាមកុរអានមកទេអ្វីដែលពួកអ្នកបានជួបនៅកុរអានអំពីប្រកាសហាឡលណែឯងចាត់ទុកថានឹងហាឡលទៅហើយអ្វីដែលណែឯងទាំងអស់គ្នាមានទទួលបានឃើញនៅកុរអានថារបស់ហារ៉ាមណែឯងដាក់ហារ៉ាមតាមនេះពីថាអត់ឲ្យធ្វើដូចនេះរបស់សុន្នះរបស់នប៊ីជាអ្នកបកស្រាយទៅលើកុរអានពេលខ្លះយើងមិនអាចរកឃើញបានទេដោយដែលរឿងធ្លាប់បានរំលឹកឬក៏ទួនទួនបានរំលឹកច្រើនគ្នាហើយនៅពេលដែលបណ្ដាសាហាបត គាត់រឿងបួខែរ៉ាម៉ាដននេះនៅពេលដែលអល់ឡោះរំលឹកថាអ្នកឯងអាចហូបចុករហូតដល់ពេលដែលអាចេះពួសវាលេចចេញច្បាស់ពេះពួសចេះលេចចេញច្បាស់ពីចេះពួខ្មៅនៅជើងមេឃចង់សំដៅថាជើងមេឃពួសវាលេចចេញនៅពេលដែលខ្មៅហើយបានវាអស់អសរឡើងដល់ចូលទៅទុះវាយិតណាដល់ពេលនេះត្រូវហាម
sahabat mà con còn nhớ con nên là che cái này nó cho che pi mà mùi khmer mùi xó con đạn nó bẹt luôn á con mưa nó mới tham mưa cười được thế con nó cả hồ hồ đó là về nghề thì đâu à mùi xó mùi khmer mà cả chục hồ là bị thằng thế mẹ chẳng từ sầm đau từ lời chương mấy thằng cháu nó chẳng phải sân bây giờ vô con an để tam vô bây giờ mình vô tam ca bỏ sai rồi bọn là bị sao làm thế mình vô lời bản đa sa vân thấy nhé không có năng mẹ mẹ chẳng thể ờ thôi đôi khi đây các anh đây đây tầm rạm đây đây miền vừa nốt hai ọt miền tức mình trời tại nhà mông chân nuôi hay sao bất còn dôi khơi ta tại nhà mông miền này ta chân nuôi tức xong nào ta lưu thầm mà sọc mới tức đó là con miền vừa nốt có tầm miền lực sạch có hốt là sọc luôn không biết thầm ọt thế tại nhà mông miền này thầm mốc đại thế nhé chẳng xuân nà rô bà nà bì chì nẹ bò sài tờ lỡ ạ dịch Quran rồi cả dân Quran thì họ đã nay là bỏ lại chuyện nhà châu na miền tây rồi xuống sầm thế đấy thì đã bỏ sạch nhưng vẫn ai thay vô tại Quran muối hay là lần cuối rồi này hạt đi vậy nhé rồi cả dân thay vô ta sinh năng là bị muối hạt đi là bị ăn mưa từ Quran có ăn có này đấy từ đầu từng kỳ chương mua là than cứ từng kỳ đi cứ chương mua là than cứ đo đo tất cả nó mất bỏ Islam mình ai là nam muối máu vừa khóc bí ពីប្រការទាំងអស់នេះបានទេអាណាធ្វើខុសគឺមិនអាចសំពរណាក្នុងនាមជាអ្នកមានជំនឿនៅអល់ឡោះចឹងលិនរំលឹករំលឹកឡើងវិញថាការប្រកាន់តាមសុន្នះរបស់នប៊ីយើងឃើញដែលត្រូវណាស់មិនតែប្រចាំបាច់ត្រូវតែប្រតិបត្តិតាមមិនអាចយល់យល់យើងថាមិនប៉ុណ្ណេះដោយអីទេប៉ុណ្ណឹងដោយអីទេអត់ទេតិចក៏ដោយកាលណាវាខុសពីអ្វីដែលមាននៅក្នុងសុន្នះរបស់នប៊ីបណ្ដាសាហាបានគឺយកចិត្តទុកដាក់ណាគឺមិន អត់ទេឧទាហរណ៍មួយដែលកើតឡើងនៅសម័យអាប់ឌុលឡាហ៊ីប្នុមមសអ៊ូតសម័យអាប់ឌុលឡាហ៊ីប្នុមមសអ៊ូតនឹងក្រោយពីនប៊ីយើងមូហាម៉ាត់សាឡាមក៏ដូចជាខលីហ្វាទាំងអស់នឹងបម្រើទៅនឹងមិនបានប្រមាណទេអាប់ឌុលឡាហ៊ីប្នុមមសអ៊ូតនេះជាអ្នកដែលមានតួនាទីក្នុងនាមជារជាអ្នកដឹកនាំដែរនៅទឹកដីម៉ាឌីណាណាសម័យគាត់នឹងគឺមានមនុស្សមកក្រុមមុនពេលដែលសម្រាប់យ៉ាងសុវត្ថិគាត់នាំនឹងអង្គុយដំកង់គ្នាយ
mùi tha sốt subhanallah tới mình em nè can tồn tru subhanallah mà rồi tới nè đến nó cầm tha subhanallah mà rồi tới tasbih alhamdulillah rồi tahmid mà rồi tới alhamdulillah mà rồi nom nè tha mà rồi tới trời mau ngày mùi chắp vì Abu Musa al-Ash'ari nè con mau mun con mau sùng bay giang Masjid Nabawi nè con mau mun mau còn mà đó khơi cầm cầm nó thôi chả ai có chùm lại được không chết Abu Musa al-Ash'ari nè còn tại trong niềm quan trên nhà đại ít thì rom nhà đất nom này khu chỉ quan Abdullah bin Masud nó cũng biến thành nhà khu chỉ quan chứ còn ở hiền hàm thì quan còn một vật tu sinh bây giờ còn toàn đó là quan đau ta sinh đau chứ Abdullah bin Masud về đã đau ta đau nó cứ biến mà nasa vật mà nhà vì nhà được chăm Abdullah bin Masud nó một viên này chăm là Abdullah bin Masud chính nó cứ nom thêm một Masud tập về Abu Musa al-Ash'ari ta đau tìm được có suốt hà cho Abdullah toàn tìm mọi thứ đấy nhà đại nữ tu thà còn chánh thì đó là cho bạn thấy Abdullah nước còn chánh máu đào sầm đào máu nó thà đào máu thuộc nên mà mình sẽ mở chứ Abu Musa al-Ash'ari bên nước bạn suốt thà nhóm khơi được không mình sẽ vào suốt sáng chấm lại Abdullah suốt thà chấm lại được ấy có thà còn khơi mà đúng quy chỉ cầm miền mà nẹt sai thà suốt tasbih mà rồi nẹt nó cầm suốt mà rồi cái pas mà nẹt nó thà tahmid mà rồi tham rồi bên nưng Abdullah bin Mas'ud tha chơ nơ ai mần ham vi ta ta quọt ọt tuần hen ham pô quọt đăng tha vi ọt tha yul khơi tha mần mần tuần yul hen hen nhây tha vi akrak vi loy tới chăm chăm mơ tesna rba Abdullah bin Mas'ud chăng Abu Musa al-Ash'ari ban nhây tới kan Abdullah bin Mas'ud tha bơ sân chơ nơ nơ miên chivit nơ nơ ban khơi hay miên nơ tha bơ lọt tục chivit ai tới đọl mơ sân nơ khơi trong nơ phong ở thơ đơ hay chăng có tới đọl khơi tới đọl khơi Abdullah bin Mas'ud trong niệm chi nhà đất non mà nè ai quan men tới chừng ngày chừng ngày thế có thể thả nè trong ngày của phong thủ ấy có thể thấy của phong ở tây sĩ sốt tạ mít alhamdulillah rồi có tất cả biết Allah khabar chẳng ấy có thể Abdullah nó số có thể Rasul đã bảo nè tâm sập hay không có thể ai sa bắt đã bảo là có bảo quan khỏi lý pháp đã bảo quan có sập một tết pi sống liệu bằng vẹn mà dẫn nè phán nữa
អត់តន់លីអីទេហើយសម្ភារៈប្រើប្រាស់របស់គាត់បើយើងគិតពីសម្ភារៈអ្នកទាំងអស់នឹងប្រើប្រាស់មានទេអត់តន់បាក់បាយតាណាទេហើយអីបានជាពួកអ្នកលឿនមែនស្អាតព្រមពើមកសិនព្រោះខំលឿនឃើញទេអញ្ចឹងអ្នកទាំងអស់នោះឆ្លើយមកមិនខាលិនធ្វើនេះលិនចង់បានល្អតើសុទ្ធតែស្បៀងសុទ្ធអល់ហាំឌុលឡាអល់ឡោះក៏បានមានអីលិនចង់បានល្អតើបានណាប៊ីអាប៊ូអាប់ឌុលឡោះមូសអានយេថាតាមនុស្សប្រមាណអ្នកហើយ តែចង់បានល្អហើយវាអត់ចង់មកកន្លែងល្អឃើញទេចង់និយាយថាណៃសាសុទ្ធទៅស្វាសូនហើយតាស់មានអល់ហាំឌុលឡាល្អហើយអល់ឡោះក៏បានល្អហើយអាការធ្វើជាក្រុមមួយថាឲ្យសូនមួយរយអ្នកអនសូនមួយរយទៅមួយថាសូនមួយរយទៅស្វាសូនមួយរយអានឹងវាអត់មានដល់ក្នុងសុនណាអញ្ចឹងការយកចិត្តទុកដាក់របស់បណ្ដាសាវនេះសូម្បីតែលំអៀងបន្តិចក៏ដោយគឺអត់ព្រមមកបើស្អីអានឹងវានាំទៅវេទនាដល់ក្នុង អាសត់នេះពេលដែលអ្នកតាមដានគាត់ថាគាត់ចង់សង្កេតមើលក្រុមនេះមើលដែលធ្វើហ្នឹងអនាគតវាទៅជាមនុស្សតាមសុណ្ណះរបស់នប៊ីដ៏អត់ចង់បញ្ចប់អត់ទេខ្លាយទៅជាអ្នកដែលប្រឆាំងនឹងសុណ្ណះរបស់នប៊ីដ៏អត់ចឹងមានន័យថាកាលណាយើងធ្វើអំពើមាសៀតតិចតួចក្តីយូរទៅយូរទៅខ្លាយទៅជាអ្នកដែលធ្វើអំពើមាសៀតនឹងអត់វាទាញយើងទៅរកហ្នឹងមកឥឡូវមីសវិចារណាសុបហានអល់ឡោះមិននប៊ីអសូតអល់ហាំឌុលឡាះនប៊ីអសូត
chân ca xuân nát đi về về miền lâu đã trăng trời đó là phê dương dương mà nặng đau đặt đi chấp mà đi ai mà đi anh đứng hai đàn nọ mày bảo không mày bảo xuân nát là nhau ai bác cứ việc lẽ mà lơ bẩn tục lại đại phật tử bạn này rồi chắc chắn tha tam xuân nát rồi bọn đã bị tam xuân nát con ta ở vậy là đã bị phá ở cửa ở chót ở cửa tê chết đã bật thai em chết bật thai em chết theo riêng về cha hơn là cạn đấy rồi để dương tương hà và na sa bận nước cái này dương mưa bọt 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 ai đôi chị mắm từng buồn mắm hanafi mắm maliki mắm shafi mắm ahmad mình cứ phải giặt lắm bọt bọt lại không được xuân nát rồi bọn đã hơi nhận đại sở lanh miền kia nâng rẽ xa chắc tôi đã chỉ nhận đại dương chưa từng đạo một con imam sở lanh trong phố xa là gì dạ chẳng khai nhắc lại không được thế giờ nâng sở lanh giờ nâng bàn nâng động đất kia nâng phê là mỗi chung bình phải nhà sống đây là bọn imam nâng mươi đại quật cùng rừng xuân nạc là bọn nâng mươi đại quật cùng rừng nâng của nâng hãy đại nông bà dương chủ trình và sân bà dương mình cùng rừng trí quý dưỡng nhưng phải là trình.